ជាទូទៅស្រីកិច្ចចិនជាទីមេត្រីនៅពេលនេះយើងនិយាយម្ចាស់អារម្មណ៍ព ਿਆ ប៉ុនទៅនឹងសេដ្ឋកិច្ចរបស់ប្រទេសចិនវិញម្ដងប្រទេសចិនបាទទៅបីជាថត់នៅក្នុងបរិបត្តិនីការរីរាយដែរនៃជំងឺ Covid-19 ក្ដីប៉ុន្តែការនាំចិញ្ចនិងនាំចោលរបស់ប្រទេសចិននៅតែមានសន្ទុះនៃការកើនឡើងជាក់ស្ដែងនៅក្នុងរយៈពេល3ត្រីមាសដំបូងនៃឆ្នាំ2021នេះប្រទេសចិនមានការនាំចិញ្ចនិងនាំចោលកើនឡើងរហូតដល់ទៅ22.7%បើប្រៀបធៀបទៅនឹងរយៈពេលដូចគ្នា កាលពីឆ្នាំមុននេះបាទតាមការជិះផ្សាយដោយទីភ្នាក់ងារសារព័ត៌មានជិនស៊ីនហួរដែលបានជិះផ្សាយនៅថ្ងៃទី14ខែតុលាឆ្នាំ2021 ការនាំចេញនិងនាំចូលសរុបរបស់ប្រទេសចិនបានកើនឡើង22.7%ក្នុងរយៈពេល3ត្រីមាសដំបូងក្នុងឆ្នាំ2021ធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនដល់28.33ទ្រីលានយន់ប្រហែលនឹង4.38ទ្រីលានដុល្លារនេះបើយោងតាមទីភ្នាក់ងារព័ត៌មានសិនហួរទីភ្នាក់ងារព័ត៌មានសិនហួរបានរាយការណ៍ថាតំណែងផ្លូវការរបស់រដ្ឋបាលគយទូទៅចិនបានបង្រ្កប់ពីការកើនឡើង23.4%សម្រាប់ការនាំចេញនាំចូលនេះ បើធៀបនឹងគម្រិតមុនពេលមានវិបត្តិរីត្បាតជំងឺកូវីដ -19 ក្នុងឆ្នាំ2019ទាំងការនាំចេញនិងនាំចូលបានបន្តមានកំណើនពីខ្ទង់ក្នុងរយៈពេល9ខែក្នុងឆ្នាំនេះដោយការនាំចេញបានកើនឡើង22.7%ហើយការនាំចូលបានកើនឡើង22.6%ធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនក្នុងរយៈពេល9ខែដំបូងនេះពាណិជ្ជកម្មរបស់ចិនជាមួយប្រទេសជាដាច់គូពាណិជ្ជកម្មធំៗចំនួន3គឺសមាគមអាស៊ានសហភាព يبقى របនឹងសហរដ្ឋអាមេរិករក្សាបានកំណើនដ៏រឹងមាំសិញហួរបានរីកាទៀតថាអត្រាកំណើននៃដំឡៃពាណិជ្ជកម្មចិនជាមួយប្រទេសជាដៃគូធំទាំងបីនេះថាត់ក្នុងអត្រា21.1%ជាមួយអាស៊ាន20.5%ជាមួយសហភាពអឺរ៉ុបនិង24.9%ជាមួយសហរដ្ឋអាមេរិកតំណែងក៏បានបង្ហាញផងដែរថាក្នុងរយៈពេលដូចគ្នានេះដែរពាណិជ្ជកម្មរបស់ចិនជាមួយប្រទេសនៅតាមមណ្ឌលផ្លូវខ្សែក្រវាត់មួយនិងផ្លូវមួយបានកើនឡើង 23.4%ធៀបនឹង9ខែដំបូងក្នុងឆ្នាំ2020ដោយពាណិជ្ជកម្មរបស់ប្រទេសមហាអំណាចមួយនេះជាមួយក្រុមប្រទេសដែលជាសមាជិកកិច្ចប្រំពៃញភាពជាដៃគូសេដ្ឋកិច្ចទូលំទូលាយក្នុងតំបន់បានកើនឡើង19.3%កម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលិស២អាហារ